បាទជំរាបសួរពុកម៉ែបងប្អូនមកជាពិសេសមកយុវវ័យដែលតែទៅគ្រប់គ្រងខ្ញុំបាទក៏ដូចជាសិល្បករសិល្បការីខ្មែរយើងទាំងអស់បាទថ្ងៃនេះខ្ញុំបាទគ្មានពាក្យពេចន៍អ្វីច្រើនទេគ្រាន់តែកាលពីសប្តាហ៍មុនខ្ញុំបាទបានទស្សនានៅកម្មវិធីរបស់ My TV បាទជាកម្មវិធីពេញចិត្តឬអត់ឬអត់បាទហើយខ្ញុំបាទឃើញបេក្ខជនមួយរូបដែលគាត់ត្រាប់សម្លេងខ្ញុំហើយឃើញគាត់មានសមត្ថភាពបាទហើយខ្ញុំក៏មានអារម្មណ៍ថាចាប់អារម្មណ៍លើគាត់អញ្ចឹងខ្ញុំផុសវីដេអូនេះគឺអត់មានអីច្រើនទេគ្រាន់តែមានតែការជូនពរបាទទៅដល់បងប្រុសបាទសូមឲ្យឆ្លងផុតនៅវគ្គ4នេះហើយកុំភ្លេចបាទចូលរួមទស្សនាទាំងអស់គ្នា បាទជាមួយនឹងកម្មវិធីពេញចិត្តឬអត់វគ្គ4បាទនៅថ្ងៃសៅរ៍ទី10បាទវេលាម៉ោង4កន្លះបាទអរគុណច្រើនបាទហើយជូនពរឲ្យបងអូនម្ដងទៀតបាទហើយសូមឲ្យបងអូនទទួលបានជោគជ័យនៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ4នេះបាទអរគុណច្រើនបាទសូមជម្រាបលាទាំងអស់គ្នាបាទ។